Hi guys, welcome back to my channel. And this video I'm gonna be talking about how to open dark mode on Facebook. បាទសួស្តីអ្នកទាំងអស់គ្នាបាទថ្ងៃនេះណាខ្ញុំនឹងមករៀនអ្នកទាំងអស់គ្នាឲ្យចេះអំពីរបៀបបើកនៅទម្រង់ dark mode ដែលគេហៅថាទម្រង់ខ្មៅងងឹតនៅក្នុង Facebook បាទជាដំបូងខ្ញុំនឹងបញ្យល់អ្នកទាំងអស់គ្នាតើអ្វីទៅជា dark mode បាទ dark mode ហ្នឹងគឺជាប្រព័ន្ធមួយឬក៏ជាទម្រង់មួយនៃ Facebook ឬក៏ social media ផ្សេងៗដើម្បីគេបង្កើតឡើងដើម្បីការពារភ្នែករបស់យើងបាទគឺវាមានទម្រង់ជាងងឹតជាគេហៅថាពណ៌ខ្មៅដែលគេថាវាងងឹតដើម្បីការពារភ្នែករបស់យើងនៅពេលដែលយើងលេងទូរស័ព្ទច្រើនដូចជាយើងលេង social media Facebook Instagram Twitter ជាដើមហ្នឹងគឺនៅពេលដែលយើងបានបើក dark mode ទៅគឺវានឹងទាំងទម្រង់របស់ Facebook ឬក៏ social media ផ្សេងៗហ្នឹងនឹងទៅជាពណ៌ខ្មៅធ្វើឲ្យកាត់បន្ថយចាំងពន្លឺពី social media ហ្នឹងគឺមកភ្នែករបស់យើងបាទគឺកាត់បន្ថយចាំងពន្លឺមកជាពិសេសគឺនៅពេលយប់តែម្ដងបាទខ្ញុំមានបទពិសោធន៍ផ្ទាល់នៅពេលខ្ញុំលេងទូរស័ព្ទនៅពេលយប់គឺវារឿងឈឺភ្នែកប៉ុន្តែនៅពេលដែលខ្ញុំបានបើក dark mode ហើយគឺវាបានកាត់បន្ថយមួយចំនួនដែរបាទជាដំបូងសូមបងប្អូនទាំងអស់គ្នាចូលទៅកាន់ Facebook sorry បាទសូមចូលទៅកាន់ Facebook បាទបន្តមកទៀតមកបងប្អូនទាំងអស់គ្នានឹងឃើញសញ្ញាត្រី3នៅខាងនេះហើយបាទនេះត្រី3បាទចុចកន្លែងត្រី3ហ្នឹងមកបាទបន្តមកទៀតមកបងប្អូនទាំងអស់គ្នាអស់ចុះមកខាងក្រោមបាទ Facebook ខ្លះវិញគឺមានពាក្យ dark mode នៅកន្លែងនេះបាទចុចកន្លែង setting and privacy ហ្នឹងគឺ Facebook ខ្លះគឺមានពាក្យ dark mode នៅកន្លែងហ្នឹងតែម្ដងបាទដូចជា Facebook នេះបាទឥឡូវខ្ញុំសូមឲ្យបងប្អូនទាំងអស់គ្នាមើល Facebook នេះមួយសិនបាទនេះគឺនេះជា Facebook ខ្ញុំប្រើគឺមានទម្រង់ជា dark mode តែម្ដងបាទនេះបាទគឺមានទម្រង់ជា dark mode រួចហើយឥឡូវខ្ញុំសូមឧទាហរណ៍បងប្អូនទាំងអស់គ្នាបាទចូលទៅកាន់កន្លែងហ្នឹងមកត្រេ3ទៅមកទៀតបងប្អូនទាំងអស់គ្នានឹងឃើញពី setting and privacy បាទបន្តមកទៀតបងប្អូនទាំងអស់គ្នានឹងឃើញពី dark mode បាទនេះ dark mode ហ្នឹងឥឡូវខ្ញុំចុចអោសិនបាទគឺវាចេញពណ៌សបែបនេះបាទធម្មតាប៉ុន្តែនៅពេលយើងបើក dark mode ទៅគឺវានឹងបដូរពណ៌ទៅជាពណ៌ខ្មៅបាទឥឡូវខ្ញុំចុច on បាទប៉ុន្តែ Facebook ខ្លះវិញគឺមានកន្លែងហ្នឹងទេអត់មានពាក្យថា dark mode នៅកន្លែងហ្នឹងទេយើងត្រូវតែចូលទៅបើកកន្លែង setting វិញបាទបន្តមកទៀតមកបងប្អូនទាំងអស់គ្នាត្រូវចូលទៅកាន់ setting ដើម្បីបើកវាបាទចុចទៅកាន់ setting បាទបន្តមកទៀតបងប្អូនទាំងអស់គ្នាអស់ចុះមកខាងក្រោមបាទអស់ចុះមកខាងក្រោមព្រោះហើយបងប្អូនទាំងអស់គ្នានឹងឃើញពី dark mode ហើយបាទចុចលើពី dark mode ហ្នឹងទៅឬហើយជាពីថា on បាទគឺជាការស្ដាយបាទពេលនេះទៅ Facebook នឹងបដូរជាពណ៌ខ្មៅបាទគឺកាត់បន្ថយការចាំងពន្លឺតែម្ដងបាទគឺងាយស្រួលតែម្ដងបាទនេះបាទសូមអរគុណបាយបាយ